ឥឡូវតាំងពីទិញយិនសិនអមតៈប្រើម្ដងដូចជារៀងស្រួលខ្លួនស្រួលចាបាទហើយក្នុងខ្លួនលែងធ្វើຕົកអីហើយលែងធ្វើຕົកអីហើយចុះកាពះពវៀនគូលែងអីដែរញ៉ាំបាយបានអូពីមុនមកយ៉ាងម៉េចខ្លះកាពះពវៀនហូបបាយបានទេព្រលឹមឡើងធ្វើមកជូរអូហើយអាសារបួលកាពះបាទបងប្អូនក៏ក្រៅទៀតហើយក៏ក្រៅទៀតហើយផ្អើលពេញមកបរិយបាទផ្អើលពេញមកបរិយតែម្ដងបាទថ្ងៃនេះបាទជួបជាមួយអ្នកជំងឺដែលគាត់ប្រើយិនសិនអមតៈជាបាទជាផ្ទាល់តែម្ដងបងប្អូនណាបាទអញ្ចឹងកុំឲ្យខាតពេលជួបជាមួយបាទអ្នកជំងឺដែលគាត់ប្រើប្រាស់យិនសិនអមតៈជាបាទអញ្ចឹងបាទជំរាបសួរបងស្រីបាទជំរាបសួរអូនអូនអូនបាទហើយពីមុនមកអាការៈដែលជំងឺរបស់បងស្រីធ្វើទុកយ៉ាងម៉េចខ្លះហើយមានជំងឺអីមានជំងឺលើសជាតិខ្លាញ់ហ្នឹងជាង400អូលើសឈាមនោះដល់18 18ហើយនឹងកាពះពវៀនអូបាទបាទឈឺរយៈពេលប្រហែលឆ្នាំហើយបងស្រីអូឈឺហ្នឹងប្រហែលជា2ឆ្នាំហើយអូ2 3ឆ្នាំហើយចាបាទពីមុនមកមានប្រើអសតអីដែលហូបទៅយ៉ាងម៉េចដែរប្រើដែរតែប្រើអសតគេជាច្រើនតែដូចជាអត់ត្រូវអូអូអូបាទបានប្រើប្រាស់ដែរចាមកគិត3ឆ្នាំបើគិតជាលុយចូលរាប់ពាន់ដុល្លារចាបាទរាប់ពាន់ណាបងប្អូនបាទចាហើយឥឡូវក្នុងខ្លួនរបស់បងស្រីយ៉ាងម៉េចដែរឥឡូវតាំងពីទិញយិនសិនអមតៈប្រើម្ដងដូចជារៀងស្រួលខ្លួនស្រួលចាបាទហើយក្នុងខ្លួនលែងធ្វើຕົកអីហើយលែងធ្វើຕົកអីហើយចុះកាពះពវៀនគូលែងអីដែរញ៉ាំបាយបានអូពីមុនមកយ៉ាងម៉េចខ្លះកាពះពវៀនហូបបាយបានទេព្រលឹមឡើងធ្វើមកជូរអូហើយអាសារបួលកាពះបាទបាទបាទរមូលចាបាទពេលឥឡូវញ៉ាំបាយបានហើយអញ្ញាបាយហ្នឹងគេងហ៎អូអត់មានលមូលអត់មានចុកទៀតទេហូបមជូរហូបអីបានទាំងអស់បាទអីទាំងអស់បាទចុះឈាមឈាមពំពេញឈាមចុះដល់នៅសល់11ឥឡូវអ៊ីល្អលេខ1ហើយបាទចា18ចុះមកនៅ11បាទបងអូននេះជាសម្ដីពិតបងអូនបាទអ្នកជំងឺដែលគាត់ជាគាត់ប្រាប់ថាជាបាទគាត់ធូរគាត់ប្រាប់ថាធូរបាទអត់មានប្រកបគាត់និយាយទេនេះផុសចេញពីកៅបេះដូងបាទជំងឺចាអូជាប្រកាយយិនសិនអមតៈនេះប្រកាយរបស់គេមែនបាទហើយនិយាយនឹងចេញពីចិត្តណាបាទចេញពីចិត្តបាទចាចង់ដែរប្រណាំទៅបងប្អូនយើងទាំងអស់នៅក្នុងប្រទេសកម្ពុជាយើងហ្នឹងណាគាត់ណាមានជំងឺលើសឈាមលើសជាតិស្ករហើយកាពះពវៀននៅនឹងលើសជាតិខ្លាញ់កុំភ្លេចប្រើយិនសិនអមតៈនេះប្រកាយរបស់គេមែនប្រកាយពុតពុតណាបាទមែនសំដိုင်းគឺខ្ញុំលេបអស់ពីកំប៉ុងគឺយារូបដូចជាហ្មងបាទបាទបាទអស់តែពីទេចាប្រើអស់តែពីកំប៉ុងហ្នឹងស្រួលខ្លួនហ្មងជាហូបបាយបានណា